Assalamualaikum warahmatullahi wabarakatuh. Apa di Islam tengah jadi seralan? Nabi Muhammad sallallahu alaihi wasallam Luqman min prasahta. Tasahharu fa inna fis sahuri barakah. Muttafaqun alaih. Minaita chona tang akhni hau bai buh. Jika pernah ka hau bai buh. Kut fu amin barakah. ហាទេសនេះគឺរាយការណ៍ដោយអល់ប៊ូហារីនិងមូស្លីមតើបរិកេសអ្វីខ្លះដែលយើងនឹងទទួលបានក្នុងអំឡុងពេលដែលយើងហូបបាយបោះចុះស្ដាប់នៅប្រសាសន៍របស់អ៊ីប្នុហាជាររ៉ហីមហ៍ឡាដែលគាត់បាននិយាយថាបរិកេសក្នុងអំឡុងពេលនៃការហូបបាយបោះនោះគឺមានច្រើនក៏ប៉ុន្តែគាត់បានលើកឡើង7ចំណុចទី1គឺការអនុវត្តតាមសុនណះនបីមហម្មតសលឡាហូអាឡៃហ៊ីវ៉សលាំទី2គឺការប្រឆាំងនឹងពួកអះលុលគីតាបគឺពួកយេហូទីនិងពួកណាសារ៉ាដោយសារពួកអះលុលគីតាបការបួសរបស់ពួកគេគឺពួកគេមិនហូបបាយបួសឡើយទី3គឺជាការធ្វើឲ្យមានកម្លាំងលើការធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានាហូវតាឡាទី4គឺការបន្ថែមនៅភាពស្វាហាប់លើការបួសលើការធ្វើអ៊ីបាដាតផ្សេងផ្សេងអំឡុងពេលដែលយើងកំពុងតែបួសទី5គឺជាការការពារពីអតចរិតអាក្រក់ដែលជាឥទ្ធិពលកើតឡើងក្នុងពេលដែលអ្នកអស់កម្លាំងក្នុងពេលដែលអ្នកឃ្លានទី6វាជាកត្តាដែលនាំឲ្យមានការហ្សិកាតរំលឹកចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាការសុំឌូអាការសុំអភ័យទោសពីអល់ឡោះស៊ុបហានាហូវតាអាឡាហើយវាគឺជាពេលវេលាដែលរំពឹងនៃការឆ្លើយតបអំពីការសុំឌូអាពីអល់ឡោះស៊ុបហានាហូវតាអាឡាទី7វាគឺជាពេលវេលាសម្រាប់អ្នកដែលធ្វើប្រហែសនៃការនៀតដើម្បីឲ្យគេទាន់ពេលនៀតបួសនេះហើយគឺជាកត្តាឬក៏ចំណងបរិកេសដែលអ៊ីប្នុហាជាររ៉ាហ៊ីមឡោះក៏បានលើកឡើងក្នុងអំឡុងពេលនៃការហូបបាយបួសហើយចំណុចចុងក្រោយគឺសុនណះនប៊ីមូហាម៉ាត់សល្លឡាហូអាឡៃហិវសលាំគឺត្រូវពញាពេលនៃការហូបបាយបោះយើងមើលការហូបបាយបោះរបស់នប៊ីមូហាម៉ាត់សល្លឡាហូអាឡៃហិវសលាំនៅពេលដែលសហាបាសួរថាតើអំឡុងពេលនៃការហូបបាយបោះរបស់នប៊ីមូហាម៉ាត់សល្លឡាហូអាឡៃហិវសលាំរហូតដល់អាហ្សានពេលប៉ុណ្ណាហើយសហាបាម្នាក់ក៏បានឆ្លើយថាគឺរយៈពេលនៃការសូត្រកូរ៉ាន50អាយត៍គឺប្រហាក់ប្រហែលជា15នាទីឬក៏20នាទីនេះហើយជាពេលវេលាសុនណះនៃការហូបបាយបោះរបស់នប៊ីមូហាម៉ាត់សល្លឡាហូអាឡៃហិវ៉សលាំវ៉សល្លឡាហូអាឡានប៊ីណាមូហាម៉ាត់